នៅរសៀលថ្ងៃទី18ខែតុលាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមដារិកិបឯកអគ្គរដ្ឋទូតនៃប្រទេសអូស្ត្រាលីប្រចាំកម្ពុជានិងសាខារីចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនោះឯកឧត្តមឯកអគ្គរដ្ឋទូតបានកោតសរសើរការរីកចម្រើនយ៉ាងឆាប់រហ័សលើគ្រប់វិស័យនៅកម្ពុជា អាយុដំអាយការដ្ឋទូតបានបដិញ្ញាចិត្តមួយបន្តពង្រឹងនិងពង្រីកសហប្រតិបត្តិការរវាងប្រទេសទាំងពីរកាន់តែខ្លាំងក្លាថែមទៀត 2គមត្រោកម្ពុជាដែលនឹងចាក់ចែងពីចំណិតធនៈក្រមប្រទេសដែលមានការអភិវឌ្ឍតិចតួចនៅឆ្នាំ2029និង3គមត្រោការដាក់ចែងនៃយុទ្ធសាស្ត្របัญចកោដដំណាក់កាលទី1ដែលជំរុញការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយភាពធន់និងជារិទ្ធិភាពរបស់កម្ពុជាជាការឆ្លើយតបសំដេចបវរតេប្រដ័យបានអបអរសាទរឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានតែងតាំងជាឯកអគ្គរដ្ឋទូតថ្មីប្រចាំព្រះរាជាណាចក្រកម្ពុជានិងបានអបអរអូស្ត្រាលីដែលបានរួមចំណាយក្នុងការស្វែងរកសន្តិភាពនាពេលកន្លង ពុជារដ្ឋដល់ពេលបច្ចុប្បន្នសម្តេចបវរធិបតីនឹងឯឧត្តមឯកអគ្គរដ្ឋទូតបានទៅដឹកជពុះដំណែងតំណងនឹងកិច្ចសហប្រតិបត្តិការដល់លោកប្រសើររងមុំនិងយូអងវែងរវាងប្រទេសទាំងពីរព្រមទាំងពិភាក្សាអំពីការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការបន្តទៀតលោកវិស័យសំខាន់សំខាន់មួយចំនួនមានជាអាចវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចវិទ្យាយោគធម្មបុលស្អាតសុខាភិបាលអប់រំការពាជាតិនិងសន្តិសុខរួមទាំងការបដិសដំណើរផងដែរសម្តេចបវរធិបតីបានគាំទ្រអំពី សារៈសំខាន់នៃកិច្ចសន្តិនិរយនិងយន្តការក្នុងការផ្លាស់ប្តូរបដិកម្មលើប្រធានបទដែលមានសារៈសំខាន់សម្រាប់ប្រទេសទាំងពីរ។